ចិត្តចែអើលោកគាត់អឺចាក់ស្រីបាទហ៊ឹមទៅអត់បានមកអើអូខេតាតោងឯងណែមានតោងឯងចាប់ចាប់ចាប់មិនចាប់អើចេះយកកត្រកមកចាប់ហ៎ចាប់មិនបានត្រកចាប់ដាក់ត្រកអូនអើផ្លាក់ណាទៅវិញអើយជានេះមត់ត្រីហ៎យកសំណាញ់បងហ្នឹងត្រីណាក្តាមអើយចាំបានក្តាមទៅទៀតហ៎ទៅទីវិជិត្រទុំមកហ៎អើគេផ្សៃវិញណាងាប់ឡើងដាក់ងាប់ទុំអេសបានយ៉ាងម៉ានទុំទុំនេះតាមទៅអត់មើលឃើញកំណាត់អឺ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 អានិសត្រៃចូលលួយអស មានអត់ហៀងជួយមើលត្រីគេឡើងទៅចាក់លើត្រាំបោហ្នឹងចាក់ទៅនិយាយថាដាឆាយកល្អឡើងហួរឡើងហ្នឹងល្អអើល្អដល់យើងផ្អើត្រីអស់ហើយអើយមានត្រីរត់អស់ដែរដាក់ដើមចាប់មកអឺ
កូនក្ដាមទូចទូចហ្នឹងណាណាក្ដាមក្ដាមអូធំក្ដាមណាណាក្ដាមណាអីក្ដាមក្ដាមចាប់បាននឹងហៀងចាប់ដាំប្រាំបានប៉ុណ្ណាក្ដាមនេះឲ្យឆ្អោណាក្ដាមក្ដាមអូនេះក្ដាមធំមកហូបណែអត់ហើយក្ដាមចាក់ពូអាយហូបណែអត់ហើយក្ដាមចាក់ពូអាយអឺតើតើមកហូបអត់អស់ហើយអើក្ដាមទុយនេះជាអឺទៅចាប់ទៅអីមកធំមកស្អាតទៀតទៅបានមួយទៀតឡើងទឹកហូរទឹកហូរក៏នៅមានត្រីហ៎ពូឡាជិះជិះអូតាអានទៅ